ជម្រាបសួរមេដាបេតានិងអាណាព្យាបាលសាស្ត្រទាំងអស់នាងខ្ញុំឈ្មោះជាងយ៉ារ៉ែនជាគ្រូបង្រៀនមុខវិជ្ជាភូមិវិទ្យាមកពីវិទ្យាល័យព្រះស៊ីសវត្តសួស្ដីកូនកូនថ្នាក់ទី12ទាំងអស់គ្នាថ្ងៃនេះយើងបានជួបគ្នាជាថ្មីទៀតហើយនៅមេរៀនថ្មីថ្ងៃនេះអ្នកគ្រូបានបញ្ចប់នៅវិញ្ញាសាដែលបានប្រឡងរួចហើយអញ្ចឹងថ្ងៃនេះយើងចូលមកបន្តនៅមេរៀនថ្មីយើងវិញចា៎ មេរៀនថ្មីយើងនេះគឺស្ដីអំពីនគររុបនីយកម្មនៅកម្ពុជាដែលនៅក្នុងនោះមានដល់ទៅ3មេរៀនតែមុននឹងចូលដល់មេរៀននគររុបនីយកម្មនេះអ្នកគ្រូសូមរំលឹកមេរៀនចាស់សិនដែលបានរៀនពីថ្ងៃមុនតើកូនៗបានធ្វើរួយហើយឬនៅបើមិនជាកូនៗបានធ្វើហើយយើងនឹងបន្តជាមួយគ្នានៅចំណោយខាងក្រោមនេះចាសសំណួរគឺសួរថា តើការបោះសំអាតមីនមានគោលបំណងអ្វីខ្លះបានន័យថាកាលពីមេរៀនមុនយើងរៀនអំពីបញ្ហាមីននៅកម្ពុជាអញ្ចឹងក្នុងនោះគឺយើងបន្តការរំលឹកមេរៀនពីមេរៀនបោះសំអាតមីនហ្នឹងគេសួរចំណុចទី1ហ្នឹងតើការបោះសំអាតមីនហ្នឹងមានគោលបំណងអ្វីខ្លះអញ្ចឹងយើងឆ្លើយចំណុចសំណួរទី1មួយហើយនឹងចំណុចទី2គេសួរថាតើបញ្ហាមីនមានតំណាក់តម្ដងទៅនឹងភាពខ្វះខាតរបស់ប្រជាជនយ៉ាងដូចម្ដេច ចំណុចនេះយើងឆ្លើយម្ដងមកសំលុំម្ដងបស្នួរយើងមើលមើតើអត្រាកំណាយគេឆ្លើយថាម៉េចទី1គោលបំណងនៃការបោះសំអាតមីនគឺដើម្បីជួយឲ្យប្រជាពលរដ្ឋកម្ពុជាយើងជៀសផុតពីការរងគ្រោះដោយសារក្រពមីននិងយុត្តិធម៌មិនតាន់ផ្ទុះឲ្យផ្ដល់លទ្ធភាពក្នុងការប្រាស្រ័យដីធ្លី បានឥនានៅពេលដែលខាងស៊ីម៉ានឹងគាត់មានគលដំណងនឹងការដោះមីននឹងគឺដើម្បីអោយពលរដ្ឋយើងជៀសផុតពីការរងគ្រោះដោយគ្រោះថ្នាក់មីនហើយម្យ៉ាងទៀតនៅពេលដែលដោះមីនរួចនឹងគឺយើងមានលទ្ធភាពអាចប្រើប្រាស់ដីធ្លីដែលបានដោះរួចនឹងឯងអាចយកដូចថាអាចដាំស្រូវដាំដំណាំបន្លែផ្លែផ្កាអីឬមួយក៏ជីកស្រះដងគឺបានតាមចិត្តចង់ចំណុចទី2បញ្ហាមីនមានតំណែងតំណងទៅក្នុងភាពក្រីក្ររបស់ជីវជនយើងចាដោយទី1 វាជាឧបសគ្គក្នុងការងារកសិកម្មមកន័យថាបើមិនដូច្នេះគឺមានមីនយើងមិនអាចធ្វើអ្វីកើតទេនៅលើផ្ទៃដីនោះអញ្ចឹងផ្ទៃដីត្រូវຕົកដល់ត្រូវຕົកចោលទំនេរតែម្ដងទី2ប្រជាជនត្រូវចំណាយប្រាក់ក្នុងការព្យាបាលរបួសមកន័យថាបើមិនដូច្នេះគឺប្រជាជនកម្មជាយើងមួយចំនួនគាត់រងគ្រោះដោយសារគ្រាប់មីនអញ្ចឹងគាត់ត្រូវចំណាយលុយក្នុងការព្យាបាលរបួសអញ្ចឹងគាត់ខាតទាំងធនធានខាតទាំងពេលវេលាហើយខាតទាំងក្នុងការងារកសិកម្មទៀត ចំណុចទី3បាត់បង់ធនធានមនុស្សក្នុងគ្រួសារនឹងធ្វើឲ្យជីវភាពគ្រួសារកាន់តែធ្លាក់ចុះទៀត អញ្ចឹងគ្រូថ្នាក់នៃការនៃក្របមីននឹងអត់មានបង្កនៅផលល្អសិទ្ធតែផលវិបាកទាំងអស់អាចបាត់បង់ទុនធានមនុស្សបាទន័យថាបាត់បង់មេគ្រួសារបើសិនជាគាត់រងគ្រូឧស្សាហ៍គ្រូថ្នាក់ក្របមីនគាត់អាចបាត់បង់មេគ្រួសារអញ្ចឹងនៅពេលដែលបាត់បង់មេគ្រួសារគឺជីវភាពគ្រួសារនឹងអត់មានអ្នកណាជួយយត់យងទេគឺអាចនឹងធ្លាក់ចុះបាទន័យថាជាប់ទៅក្នុងគ្រោះមួយគឺអត់ធានឬក៏ជីវភាពបាត់បង់បន្តទៀតនេះជាសំណួរទី1និងទី2ដែលយើងបានរំលឹកមេរៀនដែលយើងបានរំលឹកនៅសាល យើងនឹងចូលមេរៀនថ្មីដែលស្តីអំពីនគររូបនីកម្មនៅកម្ពុជាខ្លឹមសារមេរៀនថ្មីនេះគឺចង់ឲ្យបងប្អូនចេះអំពីទីមួយគឺកំណត់នៃពីកនគររូបនីកម្មបានន័យថាតើស្អីទៅជានគររូបនីកម្ម ទី2នគររូបនីកម្មក្នុងកម្លងសម័យអាណានិគមបារាំងចឹងនៅក្នុងកម្លងសម័យអាណានិគមបារាំងនេះនៅពេលដែលបារាំងចាប់ត្រួតត្រានៅប្រទេសកម្ពុជាយើងនេះក្នុងនោះនគររូបនីកម្មយើងគឺចែកចែងជាពីរផ្នែកចាផ្នែកទី1គឺមុនសម័យអាណានិគមបារាំងនិងផ្នែកទី2គឺក្នុងសម័យអាណានិគមបារាំងតើមានព្រឹត្តិការណ៍អ្វីខ្លាតដែលកើតឡើងនៅក្នុងនោះហើយនិងចំណុចទី3គឺនគររូបនីកម្ម សម័យសង្គមរាជនិយមចាសម័យសង្គមរាជនិយមគឺពីឆ្នាំ70រហូតដល់75អញ្ចឹងនៅក្នុងនេះយើងនឹងមើលចំណុចមួយមួយជាមួយគ្នានោះដែរលទ្ធផលដែលទទួលបាននៅពេលដែលបងប្អូនបានរៀនមេរៀននេះចប់ចាលទ្ធផលទទួលបានគឺសេះអាចរៀបប្របបានពីនគររាជនិយមដែលមាននៅកម្ពុជាយើងទី2អាចយល់ដឹងច្បាស់ពីសម័យមុនអណានិគមបារាំង ដែលបានមិនសល់ទុកនៅស្នាដៃនគររូបនីយកម្មជាច្រើនហើយទី3គឺអាចចេះថែរក្សាចេះស្រឡាញ់និងថែរក្សានៅគេដំណើរដែលមានតាំងពីសម័យដើមតាមបានន័យថានៅពេលដែលបរាំងជុំអធ្រានៅប្រទេសកម្ពុជាយើងមែនប៉ុន្តែនៅពេលដែលវាដកចេញទៅវិញហ្នឹងក៏វាបានមិនសល់ទុកនៅស្នាដៃមួយចំនួនដែលជាគេដំណើរពីជំនាន់បរាំងហ្នឹងដែរហើយក្នុងនោះដែរក៏មានសម្បត្តិខ្លះហ្នឹងគឺថាអ្វីដែលមិនសល់ទុកខ្លះហ្នឹងក៏ បិទនៅឆ្នាដៃលល្អប្រ nemidophorus 2សម័យនានគមបរាងដែរអញ្ចឹងនៅក្នុងគឺយើងចាប់ផ្ដើមចូលដល់មេរៀនយើងតែម្ដងចំណុចទី1គឺយើងសរសាអំពីកំណត់នៃពីកនគររូបនីយកម្មតើស្អីទៅដែលឲ្យថានគររូបនីយកម្មអញ្ចឹងពីកនគររូបនីយកម្មគឺជាដំណើររៀបចំដែនដីកិច្ចការអភិវឌ្ឍន៍ទីក្រុងនិងខេត្តនានចាពិសេសគឺរៀបចំផ្លង់សម្រាប់ປາປ្រាដីធ្លីឲ្យបានសមស្រប ទៅនឹងការរៀបចំរបស់សង្គមនិងសេដ្ឋកិច្ចចាអានឹងបើយើងនិយាយមួយម៉ាត់យ៉ាងខ្លីបានន័យថាអន្តររូបនីយកម្មគឺជាការរៀបចំដែនដីឬទីក្រុងតែម្ដងបានន័យថាធ្វើម៉េចរៀបចំដែនដីយើងឲ្យមានជាខ្សែជាខណ្ឌជាសង្កាត់ជាឃុំភូមិស្របឲ្យចឹងទៅឬក៏ទីក្រុងយើងឲ្យវាមានสะพานឲ្យមានរចនាប័ទ្មល្អហើយមានសភាពភាពដែលជាទីតាកទៀងនៃភឿទេសចរជាតិនិងអន្តរជាតិ តើអាននឹងគេឲ្យឈ្មោះថាជានគររូបនីយកម្មហីប៉ុន្តែនគររូបនីយកម្មដែលមាននៅប្រទេសកម្ពុជាយើងគឺសំខាន់គឺរៀបចំ plang ចា plang គឺ plang ដីតែម្ដងសម្រាប់ប្រជាជនចៃជនជាជនប្រាប្រាសទីហោថាក្នុងគ្រួសារមួយគ្រួសារអញ្ចឹងត្រូវចែកប្រហែលហិតតាអញ្ចឹងទៅ ឬក៏1ហិកតាឬ2ហិកតាទៅទៅតាមគ្រួសារដែលមានសមាជិកតិចឬក៏សមាជិកច្រើនអញ្ចឹងមកហើយនឹងប្រាប់ប្រាស់ដីទលីហ្នឹងឲ្យបានសំស្របបើន័យថាគាត់អាចយកដីទលីទៅចែកទៅនឹងគាត់អាចបង្កកំរផ្ផលកសិកម្មឬមួយក៏ដីទលីដល់នៅសល់ពីការចែកជូនប្រជាជនហိုင်းគឺរដ្ឋអាចជីកជាដងទឹកសង់ជាសាលារៀនទីពេទ្យអីចឹងទៅដើម្បីបំរើការរីកចម្រើនរបស់សង្គមឲ្យនឹងសេដ្ឋកិច្ចជាតិផងដែរ ជំពូក2.1គឺនគររុមីកម្មមុនសម័យនានកុមបារាំងតើនៅក្នុងមុនសម័យនានកុមបារាំងហ្នឹងក៏មានព្រឹត្តិការណ៍អ្វីខ្លះដែលកើតឡើងនៅក្នុងនេះគឺចាច់ចេញជាដំណាក់ដំណាក់នៅក្នុងហ្នឹងជាសម័យកាលដែលសម័យកាលទី1គឺសម័យអាណាចក្រភ្នំនៅក្នុងសម័យអាណាចក្រភ្នំនេះខ្មែរមានរាជធានីមួយឈ្មោះថាវិតឆាថបុរៈចាឆដ្ឋបុរៈ ចាស់ហើយបរិអង្គជិះទីក្រុងនៃព្រៀនប្រម៉ាញ់បានន័យថាប្រទេសកម្ពុជាយើងពីមុនឡើយចាទឹកដីយើងធំធេងណាចាធំធេងមែនតើហើយបន្តតែអ្នកដែលនោះនៅមានប្រជាជននោះនៅគឺតិច្ទួយបំផត់អធំហុំនៃទឹកដីធំធេងអាសម័យអណាចក្រភ្នំខ្មែរភៀកច្រើនគឺរកស៊ីបបបាញ់ឬក៏នេសាទដែលជាជីវកម្មផ្ទัวខ្លួនតែម្ដងអត់សូវមានការរីកចម្រើនដោយបច្ចេក ជាបច្ចុប្បន្ននេះទេប៉ុន្តែនៅក្នុងសម័យអណាចក្រភ្នំនេះចាដែនដីយើងមានដំណុំធំធេងអ្នកគ្រូក៏សមទោសដែរដោយសារมันបានលើកយកផែនទីនៃសម័យអណាចក្រភ្នំនេះមកដោយសារផែនទីហ្នឹងវាមានតម្រងអត់សូវច្បាស់លាស់ហើយចំពោះអ្នកគ្រូអ្នកគ្រូសាស្ត្រាភាពថាចំពោះគ្រូប្រវត្តិអាចច្បាស់ជាងអញ្ចឹងអ្នកគ្រូមិនសូវច្បាស់អ្នកគ្រូអាចហ៊ានលើកយកមកទេណាអត់ជាស្រ័យត្រង់ចំណុចហ្នឹងឥឡូវយើងចូលដល់សម័យកាទីទី2គឺសម័យចេនឡា ចាសសម័យបន្ទាប់ពីអាណាចក្រភ្នំតើគឺសម័យចេនឡាសម័យចេនឡាគឺខ្មែរមានរជ្ជទនាទី2មួយឈ្មោះភិយវៈវរម័ននិងមួយទៀតឈ្មោះអៃសានសំតុះមួយឈ្មោះភិយវៈបុរៈនិងមួយទៀតឈ្មោះអៃសានបុរៈចាសឈ្មោះទាំងពីរទីក្រុងទាំងពីរនេះគឺយកតាមនាមព្រះមហាក្សត្រដែលភិយវៈបុរៈនេះយកតាមនាមព្រះមហាក្សត្រថាវៈភិយវៈវរម័ននិងអៃសានបុរៈនេះគឺយកតាមនាមព្រះមហាក្សត្រព្រះនាមអៃសានវរម័ន អឺនៅក្នុងប្រទេសកម្ពុជាយើងគឺនៅក្នុងសម័យចេនឡានេះគឺចែកចែងជាពីរផ្នែកគឺមានចេនឡាគោកនិងចេនឡាទឹកចាចេនឡាគោកនៅខាងលើនិងចេនឡាទឹកនៅខាងក្រោមប៉ុន្តែបច្ចុប្បន្ននេះចេនឡាទាំងពីរគឺបានបង្រួមបង្រួមគ្នាជាចេនឡាតែមួយហើយប៉ុន្តែដោយសារអឺអ្នកគ្រូមិនមានផែនទីដែលបង្រួមរួមបានអ្នកគ្រូក៏យកផែនទីនេះជាតំណាងឲ្យយើងដឹងតិចតិចចឹងទៅហើយយើងនឹងអាចលំអិតនៅលើមុខវិជ្ជាមួយទៀតគឺមុខវិជ្ជាប្រវត្តិសាស្ត្រចាអរគុណយើងទៅបន្តទៀត ចូលដល់សម័យទី3គឺសម័យអង្គរសម័យអង្គរនេះគឺស្ថិតនៅក្នុងរជ្ជកាលព្រះបាទជ័យរមន្តទី7រាជធានីអង្គរដ៏ស្របបវរតំឡើងឲ្យសម័យកាលនៃប្រវត្តិសាស្ត្រខ្មែរដែលក្នុងនោះគេយកប្រាសាទអង្គរវត្តជាតំឡើងនេះគឺជាផែនទីដែលតំឡើងសម័យអង្គរចាកម្ពុជាយើងពីមុនគឺមានផ្ទៃដីធំធេងហើយយើងឃើញនៅក្នុងរូបផែនទីនេះស្រាប់ណាចាផ្ទៃដីធំធេងនៅខាងព្រះយោប ជាខាំងឡាច់គឺផ្ទៃដីរិចសាយរហូតដល់ខាងវាយកទៀតហើយមកខាងអាខ្នេនេះក៏រិចសាយមកដែរប៉ុន្តែឥឡូវនេះគឺបើយើងប្រៀបធៀបទៅផែនទីយើងឥឡូវគឺយើងនៅសល់តែបន្លោះកដារនេះមួយទេចាតែជាទឹកដីយើងនៅសល់បច្ចុប្បន្នចាហើយចំណាយទឹកដីមុនមុនត្រូវបានប្រទេសជិតខាងហ្នឹងគេកដបកដបយកហើយអញ្ចឹងយើងបានជែកឃើញថានៅក្នុងសម័យ អង្គរហ្នឹងគឺប្រទេសកម្ពុជាយើងមានផ្ទៃដីធំធេងណាបើសិនជាខាតវិញមានដល់ទៅ61ខេត្តណាអញ្ចឹងយើងប្រៀបធៀបទៅដល់ឥឡូវយើងបច្ចុប្បន្នយើងមានតែ24ខេត្តទេអញ្ចឹងបាននេថាយើងបាត់បង់អស់ច្រើនកណ្ដាលណាព្រោះយើងចូលដល់ចំណុចមួយទៀតគឺសម័យលង្វែកណាសម័យទី4គឺសម័យលង្វែកចாសម័យលង្វែកនេះមានកម្ពែងកាពីរឹងមាំមានលក្ខណៈជាបន្ទាយ ដំឬសេះរំលឹកពាត់ជំនវិញដែលធ្វើឲ្យខ្មាសសត្រុនឹងมันអាចវិលចូលบ้านទេនៅក្នុងនេះអ្នកគ្រូលើកយកផែនទីសម័យលង្វែកមកមាន2ចានេះជាផែនទីគោលដៅច្បាស់តែម្ដងផែនទីផ្លូវការគេតែម្ដងដែលជាផែនទីសម័យលង្វែកហើយនៅក្នុងសម័យលង្វែកក៏ទឹកដីកម្ពុជាយើងអត់តន់បាត់បងច្រើនដែរគឺនៅមានដែរណានេះខាងខាងនេះចាខាងមាននៅខាងលិចឈៀងអគ្គនេនិងខាងកើតឈៀង អកអឺខាងកើតឈៀងអាគ្នេនឹងខាងលិចឈៀងពីយប់ប៉ុន្តែនៅពេលដែលយើងអឺខាងថៃគេអឺដណ្ដើមយកខ្លះទៅនេះខាងជើងឈៀងខាងលិចនេះហើយនឹងខាងកើតឈៀងខាងពីយប់នេះខាងវៀតណាមអញ្ចឹងបច្ចុប្បន្នគឺកម្ពុជាយើងនៅសតត្រុងត្រីត្រឹមតែមួយរូបសំសាយនេះទេចំរេចផែនទីទី2នេះបង្ហាញថាផែនទីនៅក្រុងង្វែកនឹងដោយសារវាមានលក្ខណៈជាបន្ទាយ អឺប្រជាជនខ្មែរជំនាន់នោះគេបានដាំរុស្សីចាដាំរុស្សីពាត់ជុំវិញបន្ទាយនោះតែម្ដងជាកំផែងមួយដ៏រឹងមាំចារុស្សីនឹងក្រាស់មានចង្ការប្រហែលជាអឺ10គីឡូអីណា10គីឡូដីឆ្ងាយ ជាកំផែងការពៀហ្មងបានន័យថាអត់មានខ្មាំងសត្រៃណាជាតិចូលទៅบ้านនេះឬក៏ឆ្លៀនពៀនចូលទៅบ้านនេះប៉ុន្តែដោយសារតែនៅក្នុងសម័យលង្វែកនោះប្រជាជនយុងមួយចំនួនកាលចំនួននោះឆោតលងងនិយាយរួមបញ្ញានេះថាកសោយគាត់រៀនអត់បានជើជះជើជ្រះទេបញ្ញាកសោយគាត់ឆោតលងងហើយគប់សំទៅនឹងភាពអត់ឃ្លានធ្វើឲ្យខ្មាំងសត្រៃនឹងអាច អឺបំបាយចូលបានដោយអីដោយល្បិចយកដោយយើងចាញ់ល្បិចកលវាបានន័យថាវាបោះប្រាក់ឌួងចូលក្នុងគុំរស្័យទាំងអស់ហ្នឹងទៅចាឲ្យដសារភៀបឆោតល្ងងងនិងភៀបចង់មានចង់បានចាបាជាជនខ្មែរយើងក៏ធ្វើការត្រាយប្រៃរស្័យហ្នឹងដើម្បីឲ្យរើសយកប្រាក់ឌួងនោះចារើសយកប្រាក់ឌួងចាយចំនួនហ្នឹងគេចាយប្រាក់ឌួងចាដល់ពេលត្រាយអស់ទៅជាហេតុមួយបង្កនៅអឺអាច ឲ្យខ្មាសស្ត្រីនឹងអាចឆ្លៀតចូលជិតចូលទៅតាមច្រកនៃប្រជាជនរបស់ញាត្រៃនឹងត្រៃព្រៃទៅបានជាច្រកមួយអាចឲ្យធ្វើឲ្យខ្មាសសរឹងអាចឆ្លៀតចូលទៅបានអញ្ចឹងដល់ពេលនោះគឺបន្ទាយលង្វែកយើងក៏ត្រូវបាក់បាក់ក្រោយមកទៀតណាហើយបងកើតដល់ចូលដល់សម័យមួយទៀតគឺសម័យចតុមុខចាសម័យចតុមុខនេះមានរេកធនីឈ្មោះថាចតុមុខដែលបច្ចុប្បន្នយើងយកអឺយើងកសាងជាវាំង ជាយើងយករេធនីភ្នំពេញហ្នឹងគឺស្ថិតនៅត្រង់ទីចាក់ទៅមុខតែម្ដងដែលយើងយកប្រាសអរំរាជវាំងជីកូលក៏សាងឡើងដោយប្របាទពញាយ៉ាត់ដែលជាទីតាំងល្អប្រសពនៃទន្លេមុខ4ឬក៏ទន្លេទាំង4ទន្លេទាំង4មានទន្លេខ្លះគឺមានទន្លេមេគង្គលឺទន្លេមេគង្គក្រោមចាទន្លេមេគង្គលឺគេអាចហៅថាទន្លេធំក៏បានដែលមានកុសដល់ចេញពីភ្នំពេញរហូតទៅដល់ល្បាក់ខ ாண ហើយទន្លេមេគង្គក្រោមពីភ្នំពេញរហូតទៅដល់ អឺវៀតណាមក៏អមសំណរហើយនឹងទន្លេបាសាក់ចាពីភ្នំពេញរហូតដល់មាត់ជ្រ وق នៃតូចដែនតកាយវៀតណាមហើយនឹងទន្លេសាបពីភ្នំពេញរហូតដល់ឆ្នុកព្រូខេត្តកំពង់ឆ្នាំងអញ្ចឹងទីតាំងដ៏ល្អនៃប្រសពនៃទន្លេទាំង4នេះហើយໄດ້ធ្វើឲ្យយើងកាត់មាននៅសម័យចតុមុខចាដែលគ្រប់គ្រងឡើងនិងកសាងដោយប្របាតពុញិយានចំណុចទី2 នៅកោរុបនីយកម្មក្នុងសម័យអាណានិគមបារាំងយ៉ាងមុញគឺមុនសម័យអាណានិគមបារាំងចឹងយីមានទាំងអស់5សម័យកាលឥឡូវយើងចូលដល់សម័យអាណានិគមបារាំងក្នុងសម័យអាណានិគមបារាំងវាមាន2កាត់សម្គាល់ទៅលើ2ឆ្នាំកន្លងដែរគឺពីចន្លោះឆ្នាំ1900ដល់1930ពេលនោះគឺពួកបារាំងគឺបានកែនប្រជាជនខ្មែរយើងប្រជារាស្រ្តខ្មែរយើងនឹងយកទៅកសាងផ្លូវថ្នល់មួយដែលមានចម្ងាយដល់9000គីឡូម៉ែត្រ នៅក្នុងនៅក្នុងការកសាងផ្លូវថ្នល់គឺប្រយោជន៍ពេលរອບខាយដែរតម្រូវតាំងហើយនៅពេលដែលនោះប្រជាជនយើងមួយចំនួនគាត់អត់ឃ្លានផងចាធ្វើការຫນឿយហត់ផងហើយអត់ឃ្លានផងប៉ុន្តែគោលដៅដែលនៅក្នុងការកសាងផ្លូវថ្នល់គឺបានសម្រាប់ជោគជ័យចាបានន័យថាប្របអះរហូតដល់បច្ចុប្បន្នក្រោយឆ្នាំ1920 មានផ្លូវថ្នល់មួយចំនួនបានឈានទៅដល់ខេត្តខេត្តឆ្ងាយឆ្ងាយដូចជាខេត្តបន្ទាយដំងហើយនិងកម្ពុជាក៏សាងផ្លូវថ្នល់មួយចំនួនទៀតធម្មតាខេត្តផ្សេងៗទៀតដូចជាខេត្តបាស៊ីនុខេត្តសៀមរាបអីជាដើមយើងចូលដល់ចំណិតចំណិតបន្តការងារនគរូបនីយកម្មក្នុងសម័យណានគមបារាំងតើមានអ្វីខ្លះនៅក្នុងប្រទេសកម្ពុជាគឺបានធ្លាក់ក្រោមកំណាព្យជាបារាំង ជានៅក្នុងឆ្នាំ1863ចា នៅពេលដែលក្នុងការគ្រប់គ្រងរបស់សម័យនានាគមបារាំងហ្នឹងគឺពួកវាបានគៀបសង្កត់ទៅលើប្រជាជនយើងខ្លាំងហើយពេលហ្នឹងគឺប្រជាជនយើងមួយចំនួនក៏ត្រូវបានប្រើភាសាបារាំងជាភាសាជំនឿក្នុងប្រទេសដែរចាស់ភាសាខ្មែរខ្លះនិងភាសាបារាំងជាភាសាគោលតែម្ដងដូចរសារអឺនៅក្រៅការទូតត្រាររបស់វាហ្នឹងគឺវាឲ្យប្រជាជនយើងនិយាយជាបារាំងតែម្ដងអញ្ចឹងនៅក្នុងហ្នឹងបន្តែទន្ទឹមហ្នឹងក៏ពួកវាហ្នឹងក៏មានស្ដាការលើកថារៀបចំប្រទេស កម្មជាយើងឲ្យមានភាពល្អប្រសើរឡើងវិញដែរដោយជិការស្ដារសន្តិសុខណាបានន័យថាធ្វើម៉េចឲ្យប្រទេសនឹងឯជួបតែសន្តិសុខអត់មានសង្គ្រាមរៀបចំកំណែតម្រង់ផ្នែកនយោបាយណាហើយកែតម្រង់វិស័យរដ្ឋបាលជាដើមជាពិសេសគឺពនដាណាពនដាទៅលើស្ទើរលើដីស្រែទៅលើផ្ទះសំបានទៅលើមុខកំណិញផ្សេងផ្សេងជាពិសេសគឺមុខកំណិញណែនាំចូលជាដើមជាមួយនេះគ្នានោះដែរគឺមានការរៀបចំរផ្នែកខាងសេវាកម្ម ចាសសេវាកម្មគឺខាងការងារខាងការងារឬជាខាងរោងចក្រសហគ្រាសគឺមានការរីកចម្រើនខ្លាំងដែលធ្វើឲ្យប្រជាជននឹងក៏អាចមានការងារធ្វើបានបានប្រាក់ចំណូលច្រើនចាសជំនន់ហ្នឹងគឺបានប្រាក់ចំណូលច្រើនអ្នកដែលធ្វើការខាងផ្នែកសេវាកម្មហ្នឹងប៉ុន្តែទោះតែរៀនចេះដឹងដែរបើមិនជារៀនយើងរៀនបានតិចក៏យើងមិនអាចធ្វើការបានដែរគ្រាន់ថានៅពេលដែលបានការងារគឺការងារហ្នឹងគឺផ្ដល់ប្រាក់បៀវតអាចចិញ្ចឹមគ្រួសារបានរស់ស្រួល ជាមួយគ្នានោះដែរមានការចែកដំបានដាច់ដលែកចាររាជក្រុងបារាំងចិត្តខ្មែរបានន័យថានៅក្នុងជំនាន់សម័យណាក់គុំបារាំងហ្នឹងចារវាបានសង់ជាសํานងគីអដ្ឋានដាច់ដលែកនៅតាមតំបន់មួយចំនួនតាមខេត្តក៏មាននៅតាមទីក្រុងក៏មានចារនៅក្នុងគីអដ្ឋាននោះវាចែកជាគីអដ្ឋានដូចជាបារាំងនៅម្ដុំប៉ែកបារាំងយឹងទៅខាងខ្មែរគឺនៅម្ដុំខាងខ្មែរយឹងទៅហើយនៅខាង ចន្ទគឺនៅម្ដុំពួកខាងចន្ទយទៅដែលរោស៊ីចំនួនអញ្ចឹងនៅក្នុងស្ម័យនានគមបរាំងនេះគឺតំបន់ដាច់ដល់ឡိုင်းហ្នឹងបានន័យថាខ្មែរនៅម្ដុំបរាំងនៅម្ដុំហើយនឹងចន្ទនៅម្ដុំអញ្ចឹងមកទីមួយគ្នាណាស់គឺមានការសង់សំណង់ទីក្រុងទៅតាមបណ្ដាខេត្តមួយចំនួន តាមសំឡងជាភាសាគឺសំឡងកេយាឋានសំឡងស្ពានឬក៏ហេថារចនាសម្ព័ន្ធថ្មីគឺតាមបណ្ដាខេត្តមួយចំនួនក្នុងនោះគេអាចសង្កេតមើលឃើញដែរថាដូចជានៅខេត្តកំពង់ចាមចាក៏មានសំឡងសល់ពីសម័យនគរបារាំងដែរនៅខេត្តបាត់ដំបងខេត្តកំពតចានៅខេត្តកំពង់ធំអីឬក៏នៅរាជធានីភ្នំពេញយើងក៏មានសំឡងដែលសង់ពីសម័យនគរបារាំងមួយចំនួនធំ នេះគឺជាស្នាដៃនគររំលឹកកម្មក្នុងសម័យណានគមបរាំងចាមានដូចជាវិទ្យាល័យប្រាស៊ីសវត្តនេះក៏ជាវិទ្យាល័យមួយដែលសាងសង់ឡើងក្នុងសម័យអាណានគមបរាំងដែរតាំងពីឆ្នាំ1911 អើចាសធំថ្មីនេះក៏ចឹងដែរក៏សាងសង់ឡើងក្នុងសម័យនានកុមបារាំងដែរបច្ចុប្បន្នជិតតែមានកម្លាយប្រែឬក៏ជួសជុលការលម្អបន្ថែមទៀតអឺជាមួយគ្នានេះមានដូចជាព្រះជាតិលេខ4ក៏សាងសង់ឡើងក្នុងសម័យនានកុមបារាំងដែរហើយនឹងមានសํานងក្រេដ្ឋានមួយចំនួនឬក៏សํานងស្ថាប័នមួយចំនួនដូចជាក្រសួងមន្ត្រីជាតិចាឬក៏មហាស្របជាដើមយើងចូលដល់ចំណុចទី3ធំ3តូច អរនគររុបនីយកម្មសម័យសង្គមរាជនិយមស្អីទៅសង្គមរាជនិយមសង្គមរាជនិយមគឺជាចលនាបង្រួបបង្រួមជាតិដកធំទូលាយមួយដែលបង្កើតឡើងដោយព្រះបាទសម្ដេចនរោត្តមសីហនុវរ្ម័ន នៅក្នុងនោះប្របាទសម្ដេចនរោត្តមសីហនុវរមន្ដបានបង្កើតជាសម័យសង្គមរាជានិយមឡើងនៅថ្ងៃទី22មិនិនាឆ្នាំ1955ប៉ុន្តែសម័យសង្គមរាជានិយមនេះបានដំណើរការដល់វែងឆ្ងាយរហូតបញ្ចប់នៅថ្ងៃទី18មីនា1970បានន័យថានៅថ្ងៃទី18មីនា1970ត្រូវបានគេធ្វើរដ្ឋប្រហារចាតំលាក់ អសម្ដេចសីនុវរម័ននឹងចោះចេញពីតំណែងហើយຫຼັງការកាប់ដោយຫຼັງការកាប់ដោយអំណាចថ្មីមួយទៀតដោយសម័យកាលថ្មីមួយទៀតគឺសម័យសាធារណរដ្ឋខ្មែរដែលដឹកនាំដោយលោកប្រមុខរដ្ឋលន់នល់អញ្ចឹងយើងសង្កេតឃើញថានៅក្នុងសម័យសង្គមរាជានិយមនេះគឺដែលសម្ដេចបង្កើតឡើងគឺមាននីតិការវែងឆ្ងាយដែរពីថ្ងៃទី22មីនាដល់55រហូតដល់70អញ្ចឹងបានន័យថាជា20ឆ្នាំដែរចា អញ្ចឹងនៅក្នុងនេះយើងនឹងមើលសមិទ្ធផលរបស់ប្រព័ន្ធសង្គមរីនិយមដែលបានបានសល់ទុកឲ្យតាមានអ្វីខ្លះនៅក្នុងសម័យសមិទ្ធផលរបស់ប្រព័ន្ធសង្គមរីនិយមដែលបានកើតឡើងដោយប្រាក់បាតសម្ដេចនរោដមសីហនុរមនេះគេសង្កេតឃើញមានដូចជាភូក្រលដ្ឋានជាតិអូឡ িম ពិកជាដើមនៅបច្ចុប្បន្នគឺអាចទទួលភ្ញៀវជាតិនិងអន្តរជាតិជាពិសេសគឺខាងកីឡាកតែម្ដងចាគឺប្រព អឺមានតិញអីហ្នឹងគឺនៅក្នុងហ្នឹងចាហើយជាមួយគ្នាដែរគឺសํานងវិមានឯករាជដ៏ស្រស់សង្ហាឆាត់ឆាយដែលស្ថិតនៅកណ្ដាលនៃរាជធានីភ្នំពេញយើងហើយជាមួយគ្នានេះនៅមានអឺអឺរងមហាស្រពចតតមុកចានៅមានអឺភាមួយចំនួនចាភាដូចជាភាអូឡ림픽ភាកណ្ដាលហ្នឹងមួយចំនួនហើយនឹងមានសํานងកិយធានមួយចំនួនទៀតដែលសង់បន្តបន្ទាប់គ្នានៅក្នុងអឺ នៅក្នុងរបបសម័យសង្គមរាជានិយមនេះអញ្ចឹងមេរៀននេះអ្នកគ្រូដើម្បីឲ្យកាន់តែច្បាស់អ្នកគ្រូសូមអឺសួរជាជំនួយពង្រឹងពុទ្ធិព្រោះនៅពេលដែលអ្នកគ្រូពន្យល់ទៅជំនាន់នេះយើងអាចចាប់បានខ្លះនិងមិនចាប់បានខ្លះអញ្ចឹងដើម្បីឲ្យដឹងថាតើប្អូនដែរជីសសានសាសទាំងអស់ចាប់បានឬមិនចាប់បានយើងអាចមើលទៅលើសំណួរដឹងចាអញ្ចឹងនៅក្នុងនេះអឺសំណួរពង្រឹងពុទ្ធិនេះគឺមានសំណួរទី1តើប្រទេសកម្ពុជាធ្លាក់ ក្រោយមនុស្សជាបារាំងអររយៈពេលប្រហែលឆ្នាំ ប្រទេសកម្ពុជាយើងធ្លាក់ក្រោមនានាជាបារាំងអត់រយៈពេលប្រហែលឆ្នាំមិនហ្នឹងអ្នកគ្រូបានរំលឹកហើយថាថាប្រទេសកម្ពុជាយើងគឺស្ថិតនៅក្រោមនំឡានគុំបារាំងបានន័យថាការកុបគ្រងរបស់បារាំងតាំងពីឆ្នាំ1863ណាហើយយើងនឹងបញ្ចប់ទៅវិញនៅក្នុងឆ្នាំ1953បានន័យថា1953យើងចប់ទៅវិញហីអញ្ចឹងបើយើងគិតជាឆ្នាំដកទៅគឺយើងអាចឃើញចំឡើយហីអញ្ចឹងចំឡើយក្នុងនេះគេឲ្យយើងរកគឺកគេថា45ឆ្នាំចំឡើយខគេថា60 ឆ្នាំចំឡ oi កគេថា75ឆ្នាំនិងចំឡ oi ខគេថា90ឆ្នាំ អញ្ចឹងក្នុងនេះគឺយើងបើយើងដឹងពីប្រទេសកម្ពុជាយើងធ្លាក់ក្រៅមហាជីវបារាំងនឹងឆ្នាំណាបញ្ចប់ទៅវិញឆ្នាំណាគឺយើងអាចយកឆ្នាំតាពីរគឺដកតើគឺឃើញចំឡើយពិតហើយចា៎អញ្ចឹងយោងទៅតាមមេរៀនដែលយើងបានសិក្សានិងពិតតាដែលយើងបានដឹងបានន័យថាប្រទេសកម្ពុជាយើងធ្លាក់ក្រៅមហាជីវបារាំងពីឆ្នាំ1863ហើយយើងក៏បានបញ្ចប់ទៅវិញនៅក្នុងឆ្នាំ1953អញ្ចឹងបើយើងធ្វើប្រមាណវិធីទៅយើងនឹងដឹងថាប្រទេសកម្ពុជាយើងធ្លាក់ក្រៅមហាជីវបារាំង បារាំងនៅក្នុងឆ្នាំឆ្នាំណាកូនការចម្លាស់គឺសំតោអស់រយៈពេល90ឆ្នាំបានន័យថាឆ្លាក់ក្រោមនៅមន្ទីរព្យាបាលបារាំងអស់រយៈពេល90ឆ្នាំបានន័យថាយើងយក1953ដល់1863ទៅគឺឃើញហើយណាហើយយើងចូលសំណួរទី2តារីកធានី1នៅสมัยអណាចក្រភ្នំមានឈ្មោះអវ័យណានៅក្នុងสมัยមុនអឺ mon អង្គហ្នឹងគឺមានដល់ទៅ5 5សម័យណា5សម័យនៅក្នុងនៅក្នុង5សម័យហ្នឹងវាមានសម័យអាណាចក្រភ្នំវាមានសម័យចេនឡាវាមានសម័យលង្វែកចាវាមានសម័យចក្រទមុកណាវាមានសម័យអង្គអញ្ចឹងនៅក្នុងហ្នឹងយើងនៅមើលថាតើរាជធានីមួយណាដែលស្ថិតនៅក្នុងសម័យអាណាចក្រភ្នំចម្លើយក៏គឺថាវិជ្ជៈស្យធៈបរៈសន្ទុណា ជាធៈបូរៈចំឡ ாய் ខគេថាភៈវៈបូរៈចំឡ ாய் កគេថាអេសានបូរៈនិងចំឡ ாய் ខគេថាលងវែងចាអញ្ចឹងនៅក្នុងហ្នឹងរេធនីហ្នឹងគឺសត្វតែជារេធនីមួយហើយដែលកើតមាននៅក្នុងសម័យកាលនេះមួយមួយប៉ុន្តែក្នុងនេះគឺចង់ដឹងថាតើរេធនីមួយណាដែលកើតមាននៅក្នុងសម័យអាណាចក្រភ្នំចាចំឡ ாய் មួយណាកូន ជារិទ្ធនីដែលកើតមាននៅក្នុងសម័យអាណាចក្រភ្នំឈ្មោះឲ្យថាឈ្មោះឲ្យថាព្យាធៈបុរៈជាព្យាធៈបុរៈជាបានន័យថាព្យាធៈបុរៈនេះគឺជារិទ្ធនីតែមួយគត់ដែលកើតមាននៅក្នុងសម័យអាណាចក្រភ្នំចំណាយវភៈពៈបុរៈឬក៏អិសាមបរៈលងវិញអីនេះមិនមែនទេជាគឺសម័យបន្តបន្តបន្តទៀតអញ្ចឹងយើងចូលដល់សំណួរទី3 រិទ្ធិនីចាក់តមុកបានកសាងឡើងដោយស្ដេចអងណាបានន័យថារិទ្ធិនីមួយៗគឺកសាងណាគឺមានឈ្មោះអ្នកកសាងទាំងអស់ប៉ុន្តែនៅក្នុងនេះគេសួរយើងតែមួយគឺរិទ្ធិនីចាក់តមុកតាកសាងឡើងដោយស្ដេចអងណាមួយចារិទ្ធិនីចាក់តមុកគឺជារិទ្ធិនីមួយដែលស្ថិតនៅជាទីប្រសពក្នុងទនលេទាំង4ដែលយើងហៅថាទនលេ4មុខឬក៏ទនលេចាក់តមុកដែលនៅក្នុងនោះគឺរួមមានទនលេមានកងលើទនលេមានកងក្រោម ទន្លេបាសាក់និងទន្លេសាបជាដើមអញ្ចឹងយើងមើលចម្លើយតើគេឲ្យចម្លើយយ៉ាងម៉េចចាកគឺព្រះបាទប្របាត់ភពៈវរម័នចាអ្នកសង្សងខព្រះបាទអេសានវរម័នចម្លើយកព្រះបាទនរោដមសិហនុនិងចម្លើយខគឺប្របាទ ពន្យាណណាអញ្ចឹងក្នុងនោះស្ដេចទាំង4អង្គសិតតែបានកសាងសំណ代រៀងៗខ្លួននៅក្នុងសម័យកាលនីមួយៗប៉ុន្តែនៅក្នុងនេះគឺសួរតែរាជធានីចក្រភពមួយទេតើកសាងឡើងដោយស្ដេចអង្គមួយណាណាអញ្ចឹងចម្លើយដែលយើងត្រូវជឿគឺស្ដេចអង្គណាដែលកសាងនៅរាជធានីចក្រភពនេះឡើងដែលបច្ចុប្បន្នគឺនៅនិយាយរួមបច្ចុប្បន្នយើងខ្លាយទៅជាអឺ យើងកំណត់យកមុខវាំងឯងគឺជារេខធានីភ្នំពេញយើងគឺចំណុចប្រសពគឺនៅមុខពាំងតែម្ដងចា៎ដែលយើងហៅថាទលាចាក់ទឹកឬក៏ទលាបួនមុខហ្នឹងចាយើងកំណត់វាំងជាគោលតែម្ដងអញ្ចឹងចម្លើយដែលយើងទៅជើរើសគឺចម្លើយខណាប្រាក់បាទពុញយាចាប្រាក់បាទពុញយាគឺជាស្ដាច់អង្គមួយដែលបានកសាងនៅរេខធានីចាក់ទឹកចានៅមុនគេនៅក្នុងសម័យចាក់ដងតែម្ដង ចឹងយើងចូលដល់សំណួរមួយទៀតជាសំណួរចុងក្រោយគេសំណួរទី4តើកាប aign ចែកតំបន់ដាច់តឡៃពីគ្នានៅក្នុងសម័យណានគមបារាំងកើតមាននៅក្នុងឆ្នាំណាបានន័យថានៅក្នុងសម័យណានគមបារាំងនេះវាបានប aign ចែកតំបន់ដាច់តឡៃច្រើនរវាងជនជាតិ៣សាសទី1គឺជនជាតិបារាំង ទី2ជ ुन ជាតិចិននិងទី3គឺជ ुन ជាតិខ្មែរខ្មែរយើងដែលយើងហៅថាកម្ពុជានោះចាអញ្ចឹងនៅក្នុងបានន័យថាវាដាក់តំបន់នឹងដាច់ដឡែកទីតំបន់ណាដែលរស់នៅប្រជាជនខ្មែរគឺនៅខ្មែរម្ដុំយឹងទៅតំបន់ណាដែលសិទ្ធិទៅជ ुन ជាតិបារាំងគឺជ ुन ជាតិបារាំងម្ដុំអញ្ចឹងទៅហើយនឹងតំបន់ណាដែលពួកចំនួនជ ुन ជាតិចិនគឺនៅម្ដុំអញ្ចឹងទៅអញ្ចឹងគឺចង់ដឹកថាតើការបែងចែកតំបន់នីមួយៗដាច់ដឡែកពីគ្នារវាងជាតិសាសន៍ទាំង3ហ្នឹងគឺអឺប្រព្រឹត្តឡើងនៅក្នុងឆ្នាំណា ចឹងគេឲ្យនានាការឆ្នាំគឺចំឡ ாய் កគេថា1509ចំឡ ாய் ខគេថា1908ចំឡ ாய் កគេថាឆ្នាំ1912និងចំឡ ாய் ខគេថាឆ្នាំ1920ចឹងកូនមើលមើលថាតើចំឡ ாய் ទាំង4ហ្នឹងចំឡ ாய் មួយណាដែលជាចំឡ ாய் ត្រឹមត្រូវនិងពិតប្រាកដ តាំងឆ្នាំណានៃគេបែងចែកដែលពួកបារាំងនឹងបានបែងចែកតំបន់ដាច់តឡៃពីគ្នារាជជីវសាស្ត្រ3គឺបារាំងចិនខ្មែរមួយណាកូនចាចំឡ ாய் ដែលយើងត្រូវជឿគឺគឺចំឡ ாய் ចាគឺចំឡ ாய் ខណាចំឡ ாய் ខគឺឆ្នាំ1908គឺជាឆ្នាំមួយដែលពួកបារាំងបានធ្វើការបែងចែកតំបន់ដាច់តឡៃពីគ្នារាជជីវសាស្ត្រ3គឺបារាំងចិននិងខ្មែរ អើនៅម្ដំម្ដំហ្នឹងគឺស្ថិតនៅក្នុងឆ្នាំចំឡាយខឆ្នាំ1908អញ្ចឹងជាមួយគ្នាដែរមេរៀនយើងគឺត្រូវបានបញ្ចប់ត្រឹមប៉ុនេះសិនហើយជាមួយគ្នាដែរអ្នកគ្រូប្រសុំផ្ញើកិច្ចការផ្ទះឲ្យកូនកូនធ្វើចាបន្តែអ្នកគ្រូជឿថានៅពេលដែលយើងយល់មេរៀនហើយយើងអាចនឹងធ្វើកិច្ចការផ្ទះហ្នឹងបានប្រកបដោយជោគជ័យអញ្ចឹងកិច្ចការផ្ទះហ្នឹងអ្នកគ្រូដាក់ឲ្យតែមួយសំណួរទេកូនមើលថាតើសំណួរហ្នឹងមានទម្រង់យ៉ាងម៉េច តែ mo សំណួរនេះគឺមានន័យថាតើសម័យសង្គមរីនិយមត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំណាជាសម័យសង្គមរីនិយមហ្នឹងកូនបង្កើតឡើងនៅក្នុងឆ្នាំណាហើយបញ្ចប់ទៅវិញក្នុងឆ្នាំណាបើន័យថាឆ្នាំបង្កើត ហើយនឹងកាលបច្ឆេទបង្កើតនិងកាលបច្ឆេទបញ្ចប់ចា៎ហើយចលនានេះបង្កើតឲ្យមានអវ័យខ្លះបានន័យថានៅពេលដែលបង្កើតចលនានឹងឡើងទៅកើតមានព្រឹត្តិការណ៍ឲ្យមានខ្លះអញ្ចឹងក្នុងនេះកូនអាចកូនកូនអាចយល់មេរៀនកូនកូនអាចឆ្លើយបានណាក្នុងឆ្លើយចេញជាមួយផ្នែកមួយផ្នែកបានន័យថាក្នុងកំឡុងឆមាណាកូនកូនឆ្លើយមួយចំណុចអញ្ចឹងទៅ បិចប់ទៅវិញក្នុងឆ្នាំណាឆ្លើយកាលបច្ឆេទមួយចំណុចទៀតចឹងមកហើយនឹងបង្កើតឲ្យមានចលនាໄວខ្លះហ្នឹងបានន័យថាឆ្លើយមួយចំណុចទៀតចឹងមកអញ្ចឹងអ្នកគ្រូសង្ឃឹមថាកិច្ចការផ្ទះនេះកូនកូននឹងអាចចេះធ្វើយាយយល់មេរៀនគឺអាចធ្វើបានហើយប្រកបដោយភាពត្រឹមត្រូវទៀតអឺជាមួយគ្នាទៅដែរអ្នកគ្រូក៏សូមបិចប់ត្រឹមប៉ុណ្្នឹងសិនហើយក៏សូមអរគុណនឹងដល់កូនកូនទាំងអស់គ្នាដែលបានត្រង់ត្រាប់ស្ដាប់ការរៀបរាប់ ក៏យករៀបរပ်របស់អ្នកគ្រូហើយអ្នកគ្រូសង្ឃឹមថារាល់មេរៀនបោកនឹងកិច្ចការផ្ទះគឺកូនកូននឹងអាចទទួលយកបានចាប់បានហើយនឹងធ្វើបានដោយជោគជ័យអរគុណជំរាបលា